បាទបងប្អូននេះគឺដើមកាកាវដែលខ្ញុំដាំនៅមុខការិយាល័យធ្វើការហើយនេះផ្លែវាបាទផ្លែក្តឹបហើយបាទផ្លែក្តឹបនេះផ្កាវាបាទនេះផ្កាវាផ្កាដែលវាទឹកនឹងកំពុំហើយវាកំពុងតែក្តឹបបាទហើយនេះផ្លែវាត្រឹសតិចហើយនេះធំ បាទតែនៅក្នុងនេះផ្កាបដាគឺក្តឹបបដាបាទណាផ្កាចេញមកផ្កាមកណាក្តឹបជាចេញក្តឹបថែមមកហើយខ្ញុំគិតថាប្រហែលជាបងប្អូនមួយចំនួនធំអត់តន់ស្គាល់កាកាវទេអញ្ចឹងនេះហើយគេហៅថាដើមកាកាវបាទហើយខ្ញុំជាកសិករកាកាវនេះដើមកាកាវនេះយើងដាំអាយុ3ទៅ4ឆ្នាំហើយបាទ ហើយកាកាវនេះមានអត្ថប្រយោជន៍ច្រើនមែនតើគេអាចយកវាទៅធ្វើជានំឧបភោគគ្រឿងឧបភោគបរិភោគមានដូចជានំឆូក្ូឡេតមានដូចជានំអីផ្សេងផ្សេងអញ្ចឹងទៅធ្វើទៅតាមតម្រូវការរបស់រោងចក្រគេផលិតហើយបញ្ជាក់ផងដែរថាកាកាវនេះគឺយើងធ្វើបានច្រើនបាទបានច្រើនមុខ គេធ្វើរហូតដល់លេធ្វើរហូតដល់សាប៊ូធ្វើរហូតទៅដល់ថ្នាំឱសថបាទច្រើនមុខមែនតើបាទសម្រាប់ដំណាំមួយនេះបាទអញ្ចឹងនេះគឺជាដើមកាកាវដែលខ្ញុំបានដាំវាហើយខ្ញុំយកមកដាំនៅប្រទេសកម្ពុជាតាំងពីឆ្នាំ2014រហូតមកដល់ពេលនេះវា10ឆ្នាំជាងហើយបាទ ហើយចំពោះកាកាវមួយដើមនេះខ្ញុំដាំក្រោយទេដោយសារខ្ញុំរើការិយាល័យថ្មីមកដាក់នៅក្បែរផ្លូវដើម្បីឲ្យបងប្អូនកសិករទាំងអស់គាត់បានស្គាល់ការិយាល័យរបស់ក្រុមហ៊ុនរបស់ខ្ញុំងាយស្រួលគាត់យកផ្លែយកផលឲ្យមកលក់ឲ្យក្រុមហ៊ុនហើយផ្លែនេះខ្ញុំទិញ1គីឡូ1600ផ្លែស្រស់បាទផ្លែស្រស់ដូចអញ្ចឹង1គីឡូ1600ចូលរោងចក្របាទអញ្ចឹងបើសិនជាបងប្អូនមាន ផ្លែកាកាវចង់លក់អីអាចទំនាក់ទំនងមកបានដោយក្រុមហ៊ុនខ្ញុំទិញទាំងផ្លែស្រស់ទិញទាំងក្របសើមហើយនេះខ្ញុំបានសរសេរផ្លាកដាក់ដែរបាទកាកាវអញ្ចឹងកាកាវនេះមានអាយុ3ទៅ4ឆ្នាំហើយវាឲ្យផល2ឆ្នាំហើយបាទនេះឆ្នាំទី2ដែលវាឲ្យផលយើងដាំកាកាវតែ2ទៅ3ឆ្នាំបានហើយបើសិនជាយើងថែវាបានល្អបាទអញ្ចឹងយើងទៅមើលម្ដើមទៀតពណ៌ផ្សេង ចឹងយើងទៅមើលម្ដើមទៀតពណ៌ផ្សេងដាំចំការិយាល័យនឹងដែរបាទនេះពណ៌ផ្សេងមួយទៀតបាទប៉ុន្តែវារៀងអុចអុចតិចដោយសារមូសតែតិចហើយនឹងចៃបាទចៃអានេះវាផ្លែដល់គុលតែម្ដងបាទផ្លែដល់គុលបាទបងប្អូនមកមើលនេះម្ដងនេះផ្លែ គល់វាក៏មានផ្លែចុងក៏មានបាទនេះបាទនេះចូលដល់ចំការនៅខាងក្រោយការិយាល័យវាមិនសូវស្អាតសម្បុរដោយសារតែវាស្រាំងតិចបាទហើយវាមានចៃមួយចំនួនឥឡូវយើងកំពុងដាក់ក្រងឲ្យស៊ីបាទបាទនេះបងប្អូននៅពេលដែលកាកាវខ្ញុំមានចៃគឺខ្ញុំដាក់ក្រងឲ្យវាស៊ីបែបនេះបាទចឹងបន្ទាប់ពីយើងដាក់ប្រហែលជាកន្លះខែមួយខែក្រោយមកដឹងតែអស់វាយឺតមែនប៉ុន្តែវាកំចាត់ចៃអស់ហ្មងបាទហើយដូចនេះអីវាចិត្តអស់ហើយចៃច្រើនដូចផ្លែខាងនេះអញ្ចឹងតែឥឡូវវាចិត្តអស់ហើយនៅសល់តិចតួចទេដើមនេះចៃច្រើនហើយយើងបានដាក់ក្រងឲ្យស៊ីហើយយើងក៏លេចមកមើលផ្លែខាងនេះវិញយើងឃើញថាផ្លែខាងនេះចិត្តអស់ហើយចៃចិត្តអស់ហើយដោយសារក្រងវាស៊ីនេះបងប្អូនបាទអញ្ចឹងយើងទៅមើលដើមផ្សេងផ្សេងទៀតបាទអញ្ចឹងនេះផ្លែធំធំដែរហើយបាទផ្លែវាធំធំហើយហើយយើងក៏បានបេះវាបានមួយចំនួនដែរផ្លែនេះបាទនេះផ្លែកាន់តែស្អាតទៀតនេះដើមវាតូចទេប៉ុន្តែផ្លែហើយឆ្នាំនេះបាទអញ្ចឹងដំណាំកាកាវងាយស្រួលដាំស្រួលថែ ឲ្យផលពេញស្ទើរតែមួយឆ្នាំយើងអត់បេះប្រហែលជា3ខែទេនេះឥឡូវវាកំពុងចេញផ្កាហើយហើយខ្លះក៏ក្តឹបហើយផ្លែខ្លះក៏ចេញបានធំធំដែរយើងកំពុងតែប្រមូលបដើចេញផ្កាបដើបាទអញ្ចឹងនេះគឺចំការរបស់ខ្ញុំបាទយើងមើលតទៀតបាទនេះវាកំពុងតែផ្លែហើយយើងបានប្រមូល2 3ដងដែរហើយផ្លែទាំងអស់នេះបាទឥឡូវវាចាប់ផ្ដើមផ្លែឲ្យច្រើនថែមទៀតបាទនេះចង់ទុំហើយបាទចង់ទុំហើយហើយទៅមើលកន្លែងផ្សេងទៀតបាទអញ្ចឹងផ្លែកាកាវនេះត្បិតតែបច្ចុប្បន្ននេះវាមិនសូវជាសម្បុរល្អមែនវាមានសត្វតិចខ្លះអីមែនប៉ុន្តែវានៅតែធំបាទនៅតែធំផ្លែខ្លះអាចឈានរហូតទៅដល់1គីឡូជាងនេះក៏មានដែរតែជាមធ្យមផ្លែតូចតូចអាច3 1គីឡូបាទហើយ1គីឡូ1600ផ្លែស្រស់ហ្នឹងសម្រាប់ខ្ញុំទិញពីកសិករមកបាទអញ្ចឹងយើងមើលដើមផ្សេងទៀតនៅចិត្តចិត្តហ្នឹងបាទនេះក៏នេះដែរបាទបាទនេះក៏ផ្លែបាទអញ្ចឹងយើងបានបាច់មួយចំនួនហើយនេះវាចេញក្តឹបចេញផ្កាមកតូចតូចដូចគ្នាទៀតបាទវាផ្លែដល់ចុងបងប្អូនផ្លែដល់ចុងនេះនេះដៃខ្ញុំឈោងមកដល់ទេខាងលើនោះទុំហើយក្រហមក្រហមនេះបាទហើយអ្នកខ្លះនេះវាចេញក្តឹបឃើញទេនេះក្តឹបវាកំពុងតែក្តឹបអាខ្លះផ្លែធំទៅអានេះមួយប្រហែលជា1គីឡូជាងហើយនេះធំមកផ្លែនេះបាទអោបអត់ជុំនេះដៃបាទធំមកបាទខ្លះផ្លាស់ផ្លែខ្លះប្រហែលជាមួយទឹកកន្លះអីដែរពីរទឹកអីដែរបាទបាទអញ្ចឹងនេះគឺជាចំការរបស់ខ្ញុំដែលបានដាំថ្មីត្បិតតែដីនេះវាអត់សូវល្អតែយើងថែទាំវាទៅវាអាចធ្វើឲ្យបានផលគាត់បើដែរ បាទបាទនេះទេសភាពទស្សនភាពចំការរបស់ខ្ញុំបាទយើងដាំ3ម៉ែត្រមួយយើងកប់តែងដើមយើងឃើញភាគច្រើនក្រោយពីយើងបេះបដើគឺវាចេញផ្កាបដើដំណាំកកាវវាស្រួលមួយយ៉ាងអញ្ចឹងដែរហើយនៅក្នុងនេះខ្ញុំដាំដើមចេកនេះចេកឲ្យមានដើមបឺនៅពីលើទៀតបាទព្រោះកកាវវាត្រូវការម្លប់នេះខ្ញុំដាំអញ្ចឹងបាទដើមឈើម្លប់ពីលើអញ្ចឹងមកនេះបាទម្លប់តិចតិចគឺកកាវចូលចិត្តអញ្ចឹងបាទមកខាងនេះវាក្តឹបតូចតូចយើងមើលអត់សូវឃើញផ្លែវាកំពុងតែចេញនេះដូចអញ្ចឹងវាចេញបាទវាក្តឹបតូចតូចហើយខ្លះក៏ធំខ្លះក៏ទៅតែផ្កាបាទបាទអញ្ចឹងនេះជាទេសភាពចំការកកាវរបស់ខ្ញុំបាទនេះឃើញផ្លែរនីងរណងបាទ